នៃបញ្ជាការកងវិស្វកម្មនិងក្រុមការងារបានចុះត្រួតពិនិត្យលក្ខណៈបច្ចេកទេសការដ្ឋានស្ថាបនាផ្លូវចក្រាកស៊ូ DBST ចាប់ពីផ្លូវបបៃស្រុកចំខ្សានឡើងទៅកាន់ភ្នំអានសេសឯកឧត្តមនាយឧត្តមស្នីខ្វាន់សៀមអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការរដ្ឋានវិស្វកម្មបានអញ្ជើញចុះពិនិត្យលក្ខណៈបច្ចេកទេសការស្ថាបនាផ្លូវចក្រាកស៊ូ DBST ក្នុងផែនការស្ថាបនានាឆ្នាំ2017ប្រវែង6គីឡូម៉ែត្រចាប់ពីចំណុចផ្លូវបំបែកទីរួមស្រុកជាំខ្សានឡើងទៅភ្នំអានសេះស្ថិតនៅក្នុងទឹកដីខេត្តព្រះវិហារដែលទទួលខុសត្រូវកំពុងស្ថាបនាដោយកងកម្លាំងឯកភាពស្ថាបនាផ្លូវលេខ711បញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរភូមិន្ទក្នុងរបាយការណ៍ស្ថាបនាផ្លូវរបស់ឯកឧត្តមឧត្តមសេនីយ៍តូជុំហ៊ុននាយរងសេនាធិការបញ្ជាការដ្ឋានវិស្វកម្មនិងជាមេបញ្ជាការកងឯកភាពស្ថាបនាថ្នល់លេខ711បានបញ្ជាក់ច្បាស់ថាបន្ទាប់ពីទទួលបានប័ណ្ណបញ្ជារបស់ឯកឧត្តមនាយឧត្តមសេនីយ៍អគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការបញ្ជាការដ្ឋានវិស្វកម្មស្ដីពីការប្រគល់ភារៈឲ្យកងឯកភាពលេខ711ទទួលខុសត្រូវស្ថាបនាផ្លូវចក្រស៊ូក្នុងផែនការឆ្នាំ2017ប្រវែង6គីឡូម៉ែត្រកងកម្លាំងបានខិតខំប្រឹងប្រែងអនុវត្តយ៉ាងម៉ត់ចត់បំផុតក្នុងការស្ថាបនាផ្លូវដោយគ្រប់អនុវត្តទៅតាមបទដ្ឋានលក្ខណៈបច្ចេកទេសមកដល់ពេលនេះការស្ថាបនាសម្រេចបាន 40% នៃផែនការហើយគ្រោងស្ថាបនាឲ្យបានសម្រេចក្នុងពេលឆាប់ៗខាងមុខនេះអាចារ្យដំខ្វាន់សៀមបានថ្លែងនឹងការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះកិច្ចការខិតខំប្រឹងប្រែងរបស់មេបញ្ជាការរងរួមនឹងនីតិហ៊ាននរងនិងពលទាហានកងឯកភាពលេខ711របស់យើងដែលបានខិតខំអនុវត្តការស្ថាបនាផ្លូវចក្រាលកៅស៊ូនេះសម្រេចបានលទ្ធផលគួរជាទីមោទនៈអាចារ្យដំក៏បានណែនាំដល់មេបញ្ជាការរងនីតិហ៊ាននរងនិងពលទាហានទាំងអស់ត្រូវខិតខំយកចិត្តទុកដាក់ថែមទៀតក្នុងការស្ថាបនាផ្លូវនេះហើយត្រូវអនុវត្តឲ្យបានត្រឹមត្រូវទៅតាមបទដ្ឋានលក្ខណៈបច្ចេកទេសដែលបានកំណត់ធានាគុណភាពសុខភាពនិងសុវត្ថិភាពសម្រាប់ការប្រើប្រាស់ក្នុងការធ្វើចរាចរណ៍ដឹកជញ្ជូនកសិផលនិងទំនិញផ្សេងៗទៀតរបស់ប្រជាពលរដ្ឋដោយដាក់ដូរគ្នានឹងភ្ញៀវទេសចរផងដែរតាមច្រកទ្វារអន្តរជាតិអានសេះបច្ចុប្បន្នការដាក់ចេញនូវគោលនយោបាយព្រំដែនជាមួយប្រទេសជិតខាងរបស់រាជរដ្ឋាភិបាលកម្ពុជាយើងគឺបានធ្វើឲ្យតំបន់ព្រំដែនមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យដែលពីមួយឆ្នាំទៅមួយឆ្នាំធ្វើឲ្យកំណើនមធ្យោបាយអ្នកដំណើរនិងទំនិញធ្វើចរាចរដឹកជញ្ជូនឆ្លងកាត់លើផ្លូវចេញចូលតាមច្រកអន្តរជាតិអានសេះកាន់តែកើនឡើងជាលំដាប់